ជំរាបសួរពុកម៉ែបងប្អូននិងសិស្សានុសិស្សដែលធ្លាប់រៀននៅសាលា smallartschool ទាំងអស់គ្នាថ្ងៃនេះដែរជួបជាមួយនឹងអ្នកគ្រូសុភ័ក្រហើយចង់បង្ហាញអំពីការគូររូបបែប design ដែលយើងអាចគូរដាក់នៅលើកាបូបឬផលិតផលផ្សេងទៀតហើយក្នុងនោះដែរសម្ភារៈនៃការប្រើប្រាស់គឺមានដូចជាពណ៌ acrylic ទឹកជក់និងខ្មៅដៃបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងថាតើការគូររូបដែលរបៀបណាសូមចូលរួមទស្សនាទាំងអស់គ្នាអញ្ចឹងសម្រាប់រូបនៃការ design គឺយើងគូរមួយសិនហើយបន្ទាប់មកទៀតយើងអាចយកផ្កាមួយហ្នឹងទៅដាក់ឲ្យវានៅសល់តែមួយចំហៀងមានគូផ្កាដូចគ្នាដដែលប៉ុន្តែយើងគូរឲ្យមានតែមួយចំហៀងឬក៏ថែមនៅកន្លែងផ្សេងទៀតហើយភាគច្រើនរូបនៃការ design យើងអត់ឲ្យគូរឲ្យចំជ្រុងយើងអត់ចាប់ដើមពីកន្លែងដែលមានជ្រុងហ្នឹងទេគឺយើងអាចចាប់ដើមពីកន្លែងដែលបន្ទាប់ចិត្តហ្នឹងហើយរូបនៃការ design គឺឲ្យទៅតែមួយផ្លូវឯងអញ្ចឹងបើសម្រាប់មួយនេះសម្រាប់ស្រទាប់នេះបែរមុខមកនេះអញ្ចឹងស្រទាប់ផ្សេងទៀតយើងឲ្យវាបែរត្រឡប់គ្នាអញ្ចឹងយើងត្រឡប់គ្នាអញ្ចឹងមានប៉ុណ្្នឹងឯងសម្រាប់ការរៀបចំប្លង់ឥឡូវដល់វគ្គយើងផាត់ពឿហើយពឿដំបូងដែលយើងផាត់គឺពឿស្រាលដែលយើងផាត់ជាមួយនឹងទឹកច្រើនសម្រាប់ក្រាលវាសិនពើ design គេដាក់វាស្រាលមែនទេអត់ទេដោយសារតែយើងក្រាលវាស្រាលដំបូងហើយយើងស្រួលក្នុងការថែមពឿទៀតណាបើយើងដាក់ពឿវាល្ងិតយើងពិបាកក្នុងការធ្វើឲ្យវាភ្លឺមកវិញណាតែបើមិនយើងធ្វើវាឲ្យភ្លឺអញ្ចឹងពេលកន្លែងដែលយើងចង់បានល្ងិតយើងគ្រាន់តែបញ្ចេញពឿល្ងិតទៅវាស្រួលជាង
ឡូវនេះរូបគំនូររបស់នាងខ្ញុំគឺបានគូចាប់រួចរាល់ហើយអរគុណច្រើនដល់បងប្អូនទាំងអស់គ្នាដែលបានចូលរួមទស្សនាតាំងពីដើមរហូតដល់ចប់សង្ឃឹមថាអ្នកទាំងអស់គ្នានឹងពេញចិត្តវីដេអូនេះហើយសូមឲ្យសុខភាពល្អទាំងអស់គ្នាអរគុណច្រើនជម្រាបលា